ខ្ញុំកំពុងតែនៅកន្លែងកម្មវិធីរបស់ Ford បាទគឺជាមហាព្រឹត្តិការណ៍បើកសាកល្បងរថយន្ត Ford ស៊េរីថ្មីបាទ2023គឺមានគ្រប់ model តែម្ដងមានទាំង Raptor មានទាំង Wildtrak មានទាំង XLT មានទាំង Everest អានេះ Raptor 2023បាទនៅពណ៌ខៀវស្អាតមែនតើមានតង់ទៀតអានេះ Everest អានេះ XLT ហើយនឹងក្រុមការងារគេចាំទទួលឲ្យយើងឥឡូវខ្ញុំនឹងថតជូន XG review ជូនថាតើវាមានលក្ខណៈពិសេសបូកជាមួយនឹងតម្លៃជាមួយនឹងតង់ដែលជាគ្រឿងបរិក្ខារក្រោយនេះបាទគឺជាគ្រឿងបរិក្ខារបន្ថែមបាទសម្រាប់បងប្អូនដែលចូលចិត្តបោះតង់ឬក៏ដើរព្រៃគឺមកឆ្ងាញ់តែម្ដងបងប្អូនបាទស្អាតមែនទែនបាទ Ford Everest Series ឆ្នាំ2023នេះគឺផ្លាស់ប្ដូររូបរាងទាំងមូលហើយនឹងមានបំពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបបាទខាងមុខរបស់វាគឺមានបាទប៉ាណាបែបសំណាញ់បូកជាមួយនឹងក្រូមេកាត់ទៅតឹងប៉ាណាតែម្ដងហើយនឹងមានបាទ logo Ford យ៉ាងធំបូកជាមួយនឹងកាមេរ៉ាមួយគ្រាប់នៅខាងក្រោមផងដែរបាទមានដៃសណ្ដោងចំនួន2បាទហើយនឹងមាន sensor រហូតដល់6គ្រាប់នៅខាងមុខបាទនេះគឺដៃសណ្ដោងបាទហើយនឹងមាន sensor 6គ្រាប់បាទឥឡូវចូលទៅដល់ចង្គៀងរបស់វាវិញបាទគឺជាប្រភេទ Matrix LED បាទដែលវាមានសមត្ថភាពខ្ពស់មែនទែនអាចរេទៅតាមចង្កូតក៏ដូចជាបិទបើកដោយ 5 វ៉ាត់បាទហ្វុកឡែមនេះក៏ជាប្រភេទ LED ផងដែរបងប្អូនប៉ាណារបស់វាស្អាតមែនទែនបាទដៃក្រូមេនេះគឺស្អាតមែនទែនតែបើសិនជាយើងមើលបន្តិចទៅគឺខាងមុខនេះវាស្តៀងទៅនឹងបាទ Ranger XLT បាទស្តៀងគ្នាទេបងប្អូនបាទឥឡូវយើងមើលចំហៀងវិញបាទយ៉ានកង់របស់វាគឺជាប្រភេទអាលុយមីញ៉ូមដែលមានទំហំរហូតដល់18អ៊ីងឯណោះបាទគឺអាចធន់ជាមួយនឹងស្ថានភាពគ្រប់បាទស្ថានភាពផ្លូវតែម្ដងបាទរុនខើយបាទសម្រាប់ត្រូបខ្យល់ចូលទៅក្នុងម៉ាស៊ីនហើយជាប្រភេទ Bi Turbo បាទសូមបញ្ជាក់ថាម៉ាស៊ីនរបស់វាគឺ 2.0 លីត្របាទ Bi Turbo ផងដែរបាទខាងក្រោមនេះគឺមានពាក្យ Titanium បាទដែលជាប្រភេទ Titanium សូមបញ្ជាក់ថា Everest នេះគឺមាន2 model គឺ Titanium ហើយនិង Sport ដែល Titanium នេះមានតម្លៃ$79,900 ហើយនឹងប្រភេទ Sport គឺមានតម្លៃ$69,900 បាទគឺខុសគ្នា10,000តែម្ដងបាទចំពោះកញ្ចក់មើលក្រោយរបស់វាមានបំពាក់ជាមួយនឹងកាមេរ៉ាចំនួន1គ្រាប់បាទដែលដើរតួជាកាមេរ៉ា360ក៏ដូចជាមានគេហៅថា sensor blind spot monitor ផងដែរបាទហើយក៏នៅមានឈ្នាន់ជន់ឡើងយ៉ាងរឹងមាំ design មកស្អាតមែនទែនបាទឥឡូវយើងមើលផ្នែកខាងក្រោយបាទខាងក្រោយរបស់ Ford Everest ឆ្នាំ2023នេះ design មកគឺថ្មីទាំងស្រុងស្អាតមែនទែនបាទមានជាមួយនឹង logo របស់ Ford បូកជាមួយនឹងបាទពាក្យថា Everest ដែលស្រោបពីលើដោយកញ្ចក់បាទហើយនឹងមានកាមេរ៉ាចំនួន1គ្រាប់ទៀតផងដែរបាទចង្គៀងក្រោយរបស់វាគឺស្អាតមែនទែនបាទជាប្រភេទ LED ហើយនឹងមាន sensor រហូតដល់6គ្រាប់នៅខាងក្រោយបាទ6គ្រាប់បាទជាប្រភេទ Capita 4x4 ហើយនឹងមានពាក្យ Titanium ផងដែរចំពោះការបើកក្លុបខាងក្រោយគឺយើងអាចគ្រវាសជើងក៏បានដែរបាទគ្រវាសជើងនៅខាងក្រោមនេះទៅបាទគ្រវាសជើងអញ្ចឹងទៅគឺវាចេញហើយប៉ុន្តែតតែមានសោឬក៏អាចចុចបាទនៅកន្លែងនេះក៏បានដែរបាទនេះកន្លែងនេះហើយនឹងចុចតាមសោហើយនឹងចុចប៊ូតុងនៅក្នុងឡានបាទមានរហូតដល់4របៀបបាទឥឡូវឡានយើងមើលប៉ុណ្ណឹងសិនឥឡូវបងប្អូនអាចមើលតង់បាទតង់នេះគឺបាទល្អឥតខ្ចោះក៏ដូចជាស័ក្តិសមជាមួយនឹង Everest នេះបាទដោយសារ Everest design មកគឺដំបូលរបស់វាអាចទ្រទម្ងន់បានធ្ងន់មែនទែនបាទ
អាចដេករហូតបានដល់3 4 នាក់ឯណោះប៉ុន្តែតង់នេះគឺយើងទិញក្រៅទេបងប្អូនបាទមិនមែនគេ free ជូនទេគឺយើងទិញក្រៅ បាទនេះតង់ធំមានចតាឡើងទៀតផងបងប្អូនចតាឡើងទៅខាងលើឆ្លាស់បាទហើយខ្ញុំមើលខាងលើទៀតបាទនេះឆ្លាស់បំពឹងមានបង្អួចបាទគឺ waterproof តែម្ដងបងប្អូនបាទមានកៅអីអង្គុយលេងនៅខាងក្រោយចំនួន2ទៀតមកឆ្ងាញ់តែម្ដងហើយយើងដើរមើលមកជុំសិនតិចទៀតយើងចូលទៅខាងក្នុងបាទចូលទៅក្នុងរថយន្តបាទបាទក្រងឆ្អឹងសម្រាប់ចាប់ជាមួយនឹងឡានរបស់វាគឺមានសភាពមាំបាទមាំល្អបាទឥឡូវយើងចូលមើលទៅខាងក្នុងរបស់រថយន្តតិចមើលវ៉ាស្អាតមែនតើបងប្អូនបាទពូករបស់វាគឺជាពូកស្បែកហើយ design មកលក្ខណៈថាថ្នោតបែបនេះបាទតលាយបាទមានកៅអីរហូតដល់3ជួរអាចជិះបានរហូតដល់7នាក់ឯណោះបាទដៃសម្រាប់កាន់ឡើងឥឡូវយើងមើលមកទ្វារវិញបាទដៃទ្វាររបស់វាក៏មាន design ស្បែកពណ៌ថ្នោតផងដែរបូកជាមួយនឹងបាទដៃដូច F150 Raptor ដែរដូចជាមួយនឹង Valtrac ក៏ដូចជា Raptor មិញដែរបាទហើយក៏មានឈើក្រមការស្អាតមែនទែនហើយកន្លែងនេះគឺជា ambient light របស់វាប៉ុន្តែតតែប្រឆេះបានឃើញបាទស្បែកនេះបិទបើកបាទឥឡូវយើងចូលទៅខាងក្នុងបាទតលាយមែនទែនបងប្អូនបាទនេះតលាយជាង Raptor ទៀតតលាយមែនទែនបាទហើយក៏មានបាទម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយដែរយើងអាចសេរីប៉ុន្តែម៉ាស៊ីនត្រជាក់នៅខាងលើនោះនៅដបូលហើយនឹងមានរុនសម្រាប់បញ្ចូលភ្លើងដូច Raptor ផងដែរបាទរុនបញ្ចេញភ្លើងមកក្រៅបាទនេះម៉ាស៊ីនត្រជាក់របស់វានៅក្រោយនេះភ្លើងភ្លឺហើយក៏មាននៅខាងក្រោយនោះទៀតផងដែរហើយជាប្រភេទបើកដបូលបាទបើកដបូលផងដែរនេះបើកដបូលបាទឥឡូវយើងចូលទៅមើលខាងក្នុងបន្តិចបងប្អូនចូលទៅមើលខាងក្នុងបន្តិចបាទកាប៊ីនខាងក្នុងរបស់វាគឺតលាយមែនទែនហើយ design មកស្អាតមែនទែនបងប្អូនបាទជាប្រភេទកៅអីបាទអេឡិចត្រូនិកបាទអាចសេរីបានច្រើនរបៀបច្រើនបែបទៅតាមកម្ពស់ក៏ដូចជាប្រវែងជើងរបស់បងប្អូនបាទស្អាតមែនទែនឥឡូវយើងមើលដៃទ្វារសិនបាទដៃទ្វារនេះស្អាតបាទបិទបើកឥឡូវយើងចូលមើលខាងក្នុងនេះគឺជារុនបញ្ចេញខ្យល់ត្រជាក់បាទអានេះគឺយើងដាក់កៅទឹកបន្ថែមបាទកន្លែងនេះគឺយើងសេរីបាទភ្លើងចុះឡើងបាទបើកូតដែលខ្ញុំថាមិញបើកូតយើងចុចនឹងទៅបើកហើយបាទដោយមែនទែនបាទចង្កូតរបស់វាគឺជាចង្កូតអេឡិចត្រូនិកដែលធូរងាយស្រួលបើកបរបាទគ្រប់ស្ថានភាពផ្លូវតែម្ដងបាទមានប៊ូតុងជាច្រើនសម្រាប់សេរីបាទហើយអេក្រង់កុងទ័ររបស់វាគឺទំហំប៉ុនជាមួយនឹង Raptor 2023ដែរគឺមានទំហំរហូតដល់ 12.4 អ៊ីងឯណោះដែលអាចភ្ជាប់ជាមួយនឹងសូមអធិស្ឋានដែលអាចបង្ហាញព័ត៌មានបានច្បាស់មែនទែនបាទនេះគឺជាអេក្រង់កំសាន្តដែលមានទំហំរហូតដល់ 12 អ៊ីងជាប្រភេទ touch screen ផងដែរបាទហើយយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay ក៏ដូចជា Android Auto ហើយចូលមកខាងក្រោមនេះគឺជាកន្លែងសេរីម៉ាស៊ីនត្រជាក់ក៏ដូចជាភ្លើងហ្វាសូមអធិស្ឋានភ្លើងសុំផ្លូវបាទហើយនឹងមាន volume បាទហើយចូលមកខាងក្រោមនេះគឺជាកន្លែងបញ្ចូលថ្មបាទទូរស័ព្ទដោយមិនបាច់ប្រើខ្សែបើសិនណាបងប្អូនអត់មានទូរស័ព្ទដែលទំនើបអាច support wireless charge ទេក៏មានឌុយដែរបាទឌុយ2ប្រភេទមួយណាក៏ត្រូវដែរបាទចូលមកដល់ខាងនេះវិញបាទគឺជាប្រភេទ electronic hand brake បាទ
bà nơi pe để bom ôn đã đang đáy chân chân máu hay nơi pe đỏ vẫn cứ tin mà lơ chân máu bà lại này cứ sầm đạp đã cao tắc có đôi chị đỏ tắc bà cho mà đo chân cơ lên e sister này vẫn cứ vì miềnสมรรถภาพขั้วเหมือนแต่บอมโอนคือเมียนปปอนโจจอดโดยไฟปวอดก็โดยจีเมียนบามุกงี้พิเศษมาจำนวนที่ไทยก็ยังอาจปลาเล็กได้ในเลยนี่ของได้บาดอยเวียลางเล็กคือยังจดโบกเมาส์บาปะท้อยจดดอกยังเมาบาลอยเหมือนแต่อุปมาถ้าบอมโอนด่าซอเดให้บอมโอนปลดรถยนต์คือเวียรถเตอร์อซอเปโดยไฟปวอดตามมาดองให้มือเตี้ยหนึ่งไปเดี๋ยวบอมโอนด่าซอเดให้บอมโอนบาทวีรถยนต์เจงก็เวียรถเตอร์อซอเปโดยไฟปวอดของได้ดังใบช่วยกาเปียบอมโอนปีกากรุธนาเซ็งๆบาโจมาดอขางนี่วิ่งคือเมียนปปอนโจโจโดยไฟปวอดเมียนปปอนตุบนังก็โดยเชียกาอะไรเซ็งๆก็โดยเชียปปอนบากบอกรุปสถานเพียบเพลย์ให้โจมาดอบา driving mode บอเวียคือเมียนโดโฮตดอปรามวย driving mode อันนอกบอมโอนบาคือยังกรอนแต่มัวจังมั้งบาคลักยังมั้งคือเบ็ดโดยให้หนึ่งเมียนปปอนกับปิตาแต่เมียนใบจุ่มเรือบา PH 4H ให้หนึ่ง 4L บางได้บาให้กระไรนี่คือจีกระไรดะเอวานบัดแทมบาสะอาดเป็นเต้นบาเชอร์กรอมกาสะอาดให้หนึ่งเลอตับโลบอกเวียก็เมียนกระไรดะเอวานพองได้กระไรนี้ดับเปียเอเวอเรสต์บาเอเวอเรสต์แล้วกระไรนี้ก็เมียนกระไรดะเอวานพองได้บาเลยยังโจมมาดอกขังเลือกอะไรนี่คือจีกันไหลบาวตะโบลบ่าบาวตะโบเป็นแต่ตัวแต่ไปแช่ตึกบากบานโดยซากันไหลนี่คือมันด่าซาวเอาไปแช่ตีอะไรนี่คือด่าเป็นตาบ่านี่ตะโบลบ่อเบียตะโบลบากพิเศษเป็นเต้นดมไล่ปั๊มเปิลเมินปั๊มบุญปอนปั๊มบุญโรดลานี่คือสะซ้อมจิมวยนักดมไล่สะซ้อมจิมวยนักล้านบ่าบองโอนอาจบ่าจะได้รับเตอให้บาสันเจียตามอยู่บอระบอกยมกระทาเอเวอเรสต์นี่คือจีลานมวยได้บ่มปิ้งบาบ่มปิ้งรอดำเนินการระบบบองโอนเตียงการบางตึกแคสหรือก็ออฟโรดหรือก็บางขนมตีกรงไอโดยซาเวียเมียน driving mode จานเมตเตบ้านจังคือยมเมียนแต่ปนังได้สำหรับ Ford Everest ปีก่อนมาไปใบนี่บางคนอาจเจอตัวสนามบิดออกเซนเตียดได้เมียน Raptor ได้เมียนวาลทรัสโดยเชีย XLT ของได้บาส้มเอาคนจุปูกาโจตัวสนามอันยัดกรุบเรียบ